ព្រះថ្លាអនុមោទនានមោតស្សវិគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សវិគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សវិគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោថោរតនតយស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំទិសដៅចំពោះគុណនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនៈដ៏ដុងឧត្តមប្រសើរខ្ពង់ខ្ពស់លើសលោកដោយសេចក្តីគោរពជ្រះថ្លាសព្វសព្វកាលសូមចម្រើនពរលោកអាចារ្យគណៈកម្មការយាយតាប្រុសស្រីម្ចាស់ទៀនប្រធានបុណ្យគ្រប់រូបគ្រប់ប្រាណរោគាចេវន្តរាយាចឧបានាចេឧបតវីពុទ្ធាតិអនុភាវេណៈដោយការតាំងបတ်នមស្ការមកប៉ុណ្ណេះសូមការពារបញ្ជានៅរាល់ឧបទ្រពឧបវ័នភ័យអន្តរាយទាំងឡាយទាំងពួងដែលកំពុងតែកើតមានដល់សន្តានទឹកចិត្តទឹកបតីញោមញាតពុទ្ធបរិស័ទយាយតាប្រុសស្រីម្ចាស់ទានប្រធានបុណ្យគ្រប់រូបគ្រប់ប្រាណនោះក៏សូមឲ្យបោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអងអីតោបរង្គធម្មង្ទេសេសាមិដតីអំពីបទនមស្ការនេះទៅតម្រូវលើអង្គខ្ញុំព្រះករុណាអាត្មាភាពបានឱកាសពេលវេលានិងអរតនីនៅព្រះធម៌មកសម្ដែងចែកជូនញោមញាតពុទ្ធបរិស័ទយាយតាប្រុសស្រីបានជាទីសន្តាប់នៅក្នុងកិច្ចនៃពិធីបុណ្យតេកេណានុពទានគម្រប់ខួប100ថ្ងៃអតិកសលជូនចំពោះមេដាឧបាសិកាសុខុមដែលគាត់បានលាចាកលោកនេះទៅដល់កូនចៅប្រុសស្រីស្វាមីបានរៀបចំជាពិធីបុណ្យនេះដើម្បីជាកិច្ចកុសលឧទ្ទិសកុសលជូនចំពោះឧបាសិកាសុខុមដែលបានលាចាកលោកនេះទៅគម្រប់100ថ្ងៃនៅក្នុងពេលវេលាឱកាសនេះព្រោះថាបុណ្យនេះគឺយើងញោមធ្វើមួយព្រឹកបើធ្វើមួយព្រឹកអញ្ចឹងជូនចំពោះបដិសន្ធិវិញ្ញាណឧបាសិកាសុខុមហើយគាត់លាចាកលោកនេះទៅព្រមទាំងញាតិនៅក្នុងសង្សារវត្តទាំងអស់ដែលបានលាចាកលោកនេះទៅដើម្បីទទួលនៅកងកម្មមហាកុសលដែលកើតឡើងអំពីសេចក្តីជ្រះថ្លារបស់ម្ចាស់ដើមទានប្រធានដើមបុណ្យ
ជាពិសេសគឺក្រុមគ្រួសារបុត្រធីតាកូនចៅប្រុសស្រីបានរួបរមប្រជុំគ្នានៅក្នុងតិថ័យនៃថ្ងៃអាទិត្យ10កើតខ្នើតខែបោះឆ្នាំខាចត្វាស័កពុទ្ធសករាជ2566ត្រូវថ្ងៃទី1ខែមករាឆ្នាំ2023នៅក្នុងភូមិថ្មីឃុំជីផុចស្រុកមេសាងខេត្តព្រៃវែងដើម្បីកិច្ចជាកុសលនេះក៏បានតាក់តែងរៀបចំនៅកិច្ចនៃសាសនពិធីដែលមានការនិមន្តព្រះសង្ឃជាបដិគ្គហកទទួលភ័ត្រសម្រាប់នៅក្នុងកិច្ចនេះក៏ដូចជាការសម្ដែងពធទេសនាអញ្ចឹងគឺពិធីបុណ្យនេះកើតចេញពីសេចក្តីជ្រះថ្លារបស់ម្ចាស់ទានប្រធានដើមបុណ្យគ្រប់រូបគ្រប់ប្រាណទាំងអស់បានចាត់ចែងឡើងចេញអំពីនគរកាយលះកាត់នៅសេចក្តីមច្ឆរិយៈសេចក្តីកំណាញ់នៅក្នុងសន្តានចិត្តរៀបចំឡើងជាបុណ្យកុសលនេះផ្ចង់ចំពោះទានចំពោះបុគ្គលអ្នកមានសិលដោយជឿជាក់ថាមានតែបុគ្គលនៃអ្នកមានសិលនេះទេទើបអាចតាក់តែងបញ្ជូននៅបុណ្យកុសលនេះដល់បុព្វការីជនបានក៏បានចំណាយធនទ្រព្យរៀបចំឡើងជាបុណ្យនេះកើតឡើងចំណាយពេលវេលាកម្លាំងកាយចិត្តប្រពៃឡើងជាកិច្ចពិធីបុណ្យតាមបែបបទនៃប្រពៃណីទំនៀមទម្លាប់ពុទ្ធសាសនាយើងដូច្នេះសម្រាប់សទ្ធាជ្រះថ្លារបស់ញាតិញោមជាប្រជាពុទ្ធបរិស័ទនេះគឺបានប្រយោជន៍បានផលពិតប្រាកដដល់បុព្វការីជនហើយនឹងបុណ្យកុសលមួយចំណាយទៀតហ្នឹងក៏បានចំពោះខ្លួនយើងជាណាជាអ្នកបំពេញធ្វើនឹងដែរព្រោះថាបុណ្យទាំងឡាយសម្រាប់បានដោយការសទ្ធាជ្រះថ្លាពីម្ចាស់ទានប្រធានបុណ្យប្រសិនបើមិនជ្រះថ្លាពីម្ចាស់ទានប្រធានបុណ្យទេបុណ្យទាំងឡាយហ្នឹងក៏មិនសម្រាប់បានដែរអញ្ចឹងគឺញាតិញោមថត់នៅក្នុងកុសលចេតនានេះគឺបំពេញបុណ្យដោយសទ្ធាដោយការជឿជាក់ណាព្រោះថាការបំពេញបុណ្យនេះគឺមានប្រយោជន៍សម្រាប់ញោមញាតនិងសម្រាប់ជីវិតនៃការរស់នៅក្នុងពេលបច្ចុប្បន្ននឹងផងបើទោះបីជាយើងលាចាកលោកនេះទៅក៏ការបំពេញបុណ្យរបស់យើងនេះបានជាធម្មបណ្ណាការសម្រាប់ខ្លួនឯងសម្រាប់បុព្វការីជនទាំងឡាយនឹងផងព្រោះតែមានតែការធ្វើបុណ្យធ្វើទានចម្រើនកុសលនេះទេទើបឲ្យជីវិតនៃការរស់នៅនឹងប្រកបទៅដោយសេចក្តីសុខកដុំរមនាព្រោះយត្តញោមពុទ្ធបរិស័ទថ្ងៃនេះខិតខំប្រកបកិច្ចការងារចិត្តឆ្ងាយទាំងឡាយទាំងពួងដើម្បីរកទ្រព្យបានមកដើម្បីតែសេចក្តីសុខអញ្ចឹងសេចក្តីសុខហ្នឹងគឺកើតចេញពីការខិតខំប្រឹងប្រែងរបស់យត្តញោមពុទ្ធបរិស័ទហ្នឹងចេញពីការដែលប្រព្រឹត្តនៅអំពើទាំងឡាយផ្សេងផ្សេងនៅក្នុងនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីធម៌នាំឲ្យចម្រើនសម្រាប់បុគ្គលអ្នកដែលនៅរស់ក្នុងពេលបច្ចុប្បន្ននោះគូបដិបត្តិធម៌នាំឲ្យចម្រើននៅក្នុងធម៌នាំឲ្យចម្រើននេះព្រះអង្គឲ្យឈ្មោះថាចក្កធម៌ចក្កនោះជាទីចម្រើននៃបុណ្យបុគ្គលដែលគូគប្បីចម្រើននៃបុណ្យគូបដិបត្តិគូធ្វើនូវធម៌ទាំងឡាយបុទាំងឡាយ4ណាទី1គឺបានន័យថាក្នុងនាមជាប្រជាពុទ្ធបរិស័ទឬក៏ក្នុងនាមជាកុលបុត្របានមកកើតនៅក្នុងប្រទេសដ៏សំគួរបដិរូបប្រទេសសាវាសោគឺការរស់នៅក្នុងប្រទេសដ៏សំគួរប្រទេសដែលមានសុខសន្តិភាពដែលមាន
ភាពសុខដុមរមនាសន្តានគ្មានសង្គ្រាមគ្មានការចំនួនតោះតែគ្នាផ្សេងផ្សេងហ្នឹងបានរស់នៅក្នុងប្រទេសហ្នឹងគឺជាប្រទេសដ៏សំគួរជាពិសេសហ្នឹងគឺរស់នៅក្នុងប្រទេសដែលមាននៅព្រះពុទ្ធសាសនាប្រទេសដែលមានព្រះពុទ្ធសាសនាញាតិញោមប្រជាពុទ្ធបរិស័ទហ្នឹងអាចធ្វើបុណ្យធ្វើទានបំពេញកុសលនឹងបានបើអាចបំពេញបុណ្យនឹងបានប្រសិនបើគ្មានប្រទេសហ្នឹងបើមានចម្បាំងមានអសន្តិសុខហ្នឹងក៏យើងមិនអាចនៃការធ្វើបុណ្យធ្វើទាននឹងបានដែរអញ្ចឹងយើងកើតឡើងមកក្នុងប្រទេសដ៏សមគួរនឹងគឺជាមង្គលមួយហើយនៅក្នុងមង្គលសុទ្ធ33ប្រការព្រះអង្គសម្ដែងហើយបដិរូបប្រទេសសាស្ត្រហ្នឹងភាវៈនៃបុគ្គលអ្នកដែលបានរស់នៅក្នុងប្រទេសដ៏សមគួរហ្នឹងគឺជាមង្គលដ៏ឧត្តមបានន័យថារស់នៅក្នុងប្រទេសដែលមានសេចក្តីការធ្វើអំពើល្អជាអ្នកកាន់គោរពជឿពុទ្ធសាសនានឹងទី1ចក្រធរទី1គាត់យើងរស់នៅក្នុងប្រទេសរសាមគូនឹងក៏នាំឲ្យយើងចម្រើនដែរហើយទី2សัพប្រសងសัพប្រសោប្រសាំងសេវៈបើយើងចង់បានចម្រើនពពុទ្ធថាឲ្យយើងសេពគប់ជាមួយនឹងបុគ្គលជាសัพបរោះប៉ុណ្ណោះសัพបរោះនឹងគឺអ្នកចេះអ្នកដឹងអ្នកដែលនាំផ្លូវឲ្យដើរផ្លូវត្រូវផ្លូវល្អការបដិបត្តិតាមបែបបទនៃគោលនៃពធរបស់ព្រះសម្មាសម្ពុទ្ធនោះឬក៏យើងនិយាយម្យ៉ាងទៀតថាកល្យាណមិត្តតាភាវៈនៃបុគ្គលដែលមានមិត្តត្រឹមត្រូវមិត្តល្អចេះជួយតរៈដឹកនាំផ្លូវត្រូវមិនឲ្យធ្វើអំពើបាបអំពើអកុសលផ្សេងផ្សេងជាការលួចឆក់ប្លន់កេងប្រវ័ញ្ចកាប់សម្លាប់អីហ្នឹងមិនដឹកនាំទៅអញ្ចឹងទេគឺដឹកនាំឲ្យធ្វើបុណ្យសន្តាននៃការរក្សាសីលចម្រើនមេត្តាភាវនាជួយសង្គ្រោះអ្នកដទៃគ្រប់សពបែបយ៉ាងនឹងគឺជាបុគ្គលជាសប្បុរសហើយជាពិសេសសប្បុរសហ្នឹងគឺជាអ្នកធ្វើល្អដោយកាយធ្វើល្អដោយវាចាធ្វើល្អដោយចិត្តហើយបើយើងរស់នៅសេពគប់រាប់អានជាមួយនឹងបុគ្គលទាំងឡាយហ្នឹងយើងហ្នឹងក៏ក្លាយជាបុគ្គលសប្បុរសដែរព្រោះបុគ្គលដែលសេពគប់ជាមួយសប្បុរសបុគ្គលហ្នឹងអសប្បុរសក៏ដែរប៉ុន្តែបើសេពគប់ជាមួយសប្បុរសរមែងបដិបត្តិនៅធម៌របស់សប្បុរសក្លាយជាបុគ្គលសប្បុរសដែរបានន័យថាបុគ្គលដែលអាក្រក់ក៏ពិតមែនប៉ុន្តែប្រសិនបើសេពគប់ជាមួយនឹងបុគ្គលដែលធ្វើអំពើល្អមិនយល់មិនឆាប់បុគ្គលហ្នឹងក៏នឹងធ្វើអំពើល្អដែរតួយ៉ាងដូចជារឿងសត្វសេកពីក្បាលញាតិញោមដែលត្រូវខ្យល់វិជ្ជវិទ្យបក់បោកមកមួយក្បាលហ្នឹងធ្លាក់ទៅដល់តបាហិសីជាអ្នកបដិបត្តិនៅធម៌ជាអ្នកសង្រួមឥន្ទ្រីទាំងឡាយទាំងពួងហើយមួយទៀតហ្នឹងទៅកើតទៅនៅជាមួយនឹងពួកចៅណាទៅនៅជាមួយពួកចៅដល់ទៅពេលទីបំផុតសម័យថ្ងៃមួយសត្វសេកទាំងពីរហ្នឹងបានជួបជាមួយនឹងពរាជាជាមួយនឹងពរាជាសត្វសេកដែលទៅនៅជាមួយនឹងតបាហិសីហ្នឹងចេះពោធរចេះតទូបដិសន្ធារកិច្ចចេះនិយាយបែបបត់ជាសម្ដីសប្បុរសណាចេះបដិបត្តិធម៌ចេះនិយាយរៀបចំខ្លួនឯងដូចជាបុគ្គលសប្បុរសចឹងតំណាងដើរតាមដូចជាតបាហិសីហ្នឹងណាការទទួលបដិសន្ធារកិច្ចចំពោះពរាជានឹងក្តីគឺល្អប្រសើរប៉ុន្តែផ្ទុយទៅវិញអំពីសត្វសេកដែលទៅនៅជាមួយនឹងពួកចៅពោលពាក្យសម្ដីនិយាយទៅរកពរាជាហ្នឹងគឺពាក្យសម្ដីអសុរោះពាក្យសម្ដីមិនល្អណាបែបបត់ទម្រង់ដូចជាពួកចៅទាំង500ហ្នឹងអញ្ចឹងលើកឡើងមកប៉ុណ្្នឹងក៏និយាយថាបុគ្គលដែលសេពគប់ជាមួយនឹងបុគ្គលណារមែងតែងតែទៅក្នុងបុគ្គលនោះតួយ៉ាងដូចយើងមនុស្សរស់នៅក្នុងពេលបច្ចុប្បន្នអញ្ចឹងបើសេពគប់ជាមួយនឹងបុគ្គលពៀល
បុគ្គលទាំងឡាយនោះនឹងទៅជាបុគ្គលពាដែរហើយកូនចៅសិស្សសាលាអីក៏ដោយប្រសិនបើសេពគប់ជាមួយនឹងមិត្តភក្តិដែលនាំឲ្យដើរផ្លូវខុសដើរកិច្ចសាលាមិនចូលរៀនឬក៏ប្រព្រឹត្តអំពើពាលាអវាសាសេពគ្រឿងស្រវឹងគ្រឿងញៀនផ្សេងផ្សេងធ្វើអំពើអបាយមុខផ្សេងផ្សេងអាហ្នឹងក៏បុគ្គលហ្នឹងនឹងទៅអញ្ចឹងដែរណាទៅអញ្ចឹងដែរអញ្ចឹងការសេពគប់ហ្នឹងសំខាន់ណាស់បើសេពគប់ត្រូវអាហ្នឹងក៏នៃការរស់នៅរបស់យើងនឹងក៏បានត្រឹមត្រូវបានល្អប្រសើរអញ្ចឹងទៅដែរប៉ុន្តែបើសេពគប់គប់ជាមួយនឹងបុគ្គលដែលអាក្រក់អាហ្នឹងគឺប្រកបជាទៅអញ្ចឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងការសេពគប់វាមាន2ប្រភេទការសេពគប់ជាមួយនឹងបុគ្គលពាលបុគ្គលនោះនឹងក៏ជាបុគ្គលពាលដែរហើយបើការសេពគប់ជាមួយនឹងបុគ្គលជាសប្បុរសបុគ្គលនោះនឹងក្លាយទៅជាបុគ្គលសប្បុរសដែរអញ្ចឹងបានលោកចែកចេញបុគ្គលជា4ពួកសំខាន់សំខាន់នៅក្នុងលោកយើងនេះបុគ្គលដែលកើតឡើងមកលោកចែកជា4ពួកទី1តមោតមៈបរាយិណូណាកើតឡើងមកងងឹតណាតមោតមៈបរាយិណូទៅវិញក៏ងងឹតតមោចោតិបរាយិណូកើតមកងងឹតទៅវិញនឹងភ្លឺចោតិតមៈបរាយិណូកើតមកភ្លឺទៅវិញងងឹតតមោចោតិបរាយិណូកើតមកភ្លឺទៅវិញក៏ភ្លឺនិយាយពីបុគ្គលដែលតមោតមៈបរាយិណូនោះដែលកើតឡើងមកងឹតបានន័យថាកើតក្នុងត្រកូលដែលទៀបថោកត្រកូលដែលពាលីអវាសាត្រកូលបុគ្គលពាលបុគ្គលអាក្រក់ហើយមិនបានរលាស់ខ្លួនចេញអំពីកន្លែងហ្នឹងទេនៅកន្លែងហ្នឹងហើយសេពគប់ទង្វើណាត្រកូលដូចជាសម័យពុទ្ធកាលនៅក្នុងត្រកូលចន្ទឌៀលណាបប្រតិបត្តិធម៌បែបត្រកូលចន្ទឌៀលអញ្ចឹងទៅនៅតែរស់នៅក្នុងត្រកូលចន្ទឌៀលអញ្ចឹងទៅមិនបានរលាស់ខ្លួនធ្វើអំពើល្អផ្សេងផ្សេងទេដល់ទៅពេលអញ្ចឹងបុគ្គលហ្នឹងកើតមកអាក្រក់ហើយនៃការបដិបត្តិនៅធម៌អាក្រក់ទៀតដល់ទៅពេលស្លាប់ទៅវិញហ្នឹងក៏ទៅកន្លែងអាក្រក់ហ្នឹងដែរកន្លែងអាក្រក់ហ្នឹងគឺមាននរោមានប្រែតដែលឆានអសូរកាយជាដើមហ្នឹងมันអាចភ្លឺឡើងវិញទេដោយសារបុគ្គលហ្នឹងកើតឡើងមកក្នុងកន្លែងដែលវាមិនល្អដូចជាកន្លែងលេងលបែងសេសងណាផឹកជក់គ្រឿងវាយដំច្រាំធាក់គ្រប់សពបែបយ៉ាងចឹងទៅដល់ទៅពេលធំឡើងហ្នឹងវាឃើញទាំងវើទាំងអស់ហ្នឹងដល់តែពេលឃើញទៅវើទាំងអស់ហ្នឹងក៏នៅតែធ្វើទៅវើទាំងអស់ហ្នឹងដែរនឹងទី1ទី2តមោចោតិបរាយិណូកើតមកនៅក្នុងត្រកូលអ្នកដែលអាក្រក់ណាអ្នកដែលមិនល្អប៉ុន្តែគេមានចំណេះមានប្រាជ្ញាអាចរិះរោកមជ្ឈបាយសិក្សារៀនសូត្របានខ្ពង់ខ្ពស់ណាជាអ្នកចេះអ្នកដឹងយើងនិយាយមួយយ៉ាងថាកើតក្នុងត្រកូលអ្នកដែលមិនចេះមិនដឹងប្រកោដែលពាលីអវាសាយប៉ុន្តែដល់ទៅកូននឹងបានទៅសិក្សារៀនសូត្រមានចំណេះចេះដឹងគ្រប់សពបែបយ៉ាងល្អប្រសើរណាស់ល្អប្រសើរការបដិបត្តិការគោរពលោកឧបមាបីដូចជាប្រច័ណ្ឌដែលពេញវងអាចបំភ្លឺជនប្រុសស្រីបានបុគ្គលនោះដូចគ្នាអញ្ចឹងហ្នឹងហ่ะនៅក្នុងពិភពលោកនេះមានបុគ្គលបែបហ្នឹងដែលបុគ្គលហ្នឹងធ្វើកើតក្នុងត្រកូលដែលក្រីក្រលំបាកតោកយ៉ាបណ្ដាខិតខំប្រឹងប្រែងរៀនសូត្រមានចំណេះចេះដឹងទៅមានធ្វើមានមុខរបរត្រឹមត្រូវខ្លាយជាអុកញ៉ាបណ្ឌិតអាយដំលោកជំទាវអីចឹងទៅនឹងក៏ជាអ្នកដែលត្រុសត្រាយផ្លូវហើយគេនឹងកាលណាបើគេល្អចឹងហើយបើទោះជាស្លាប់បាត់បង់ជីវិតទៅវិញនឹងក៏នៅតែល្អចឹងដែរនឹងនិយាយពីបុគ្គលទី2ហើយបុគ្គលទី3ព្រះអង្គសម្ដែងថាចោតិតមៈបរាយិណូកើតមកភ្លឺណាកើតមកភ្លឺប៉ុន្តែស្លាប់ទៅវិញងឹតបានន័យថាបុគ្គលហ្នឹងកើតក្នុងត្រកូល
អ្នកចេះអ្នកដឹងបណ្ឌិតកវីអ្នកមានទ្រព្យសម្បត្តិធនធាននឹងទ្រព្យនឹងច្រើនហើយបើកើតក្នុងត្រកូលអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដាមច្រើនហើយប៉ុន្តែនៃការសែបគប់បុគ្គលនឹងការសែបគប់បុគ្គលពីលនាំពាលីអាវ៉ាសែបបំភ្លេចបំផ្លាញណាក្រុមគ្រូសាឪពុកម្ដាយយាយតាប្រុសស្រីនឹងឲ្យវិនិច្ឆ័យអន្តរាយទ្រព្យសម្បត្តិអស់ដោយជាបាសកុមារអីទាំងនេះយកមើលកើតក្នុងត្រកូលម្ដាយនឹងជាអ្នកមានធម៌មានអាយប៉ុន្តែការសែបគប់ជាមួយនឹងបុគ្គលពីលជាបាបប្រមិតនោះណាការធ្វើអំពើពាលីអាវ៉ាសែបផ្សេងផ្សេងនឹងបុគ្គលនឹងនាំឲ្យបាសកុមារនឹងធ្លាក់ទៅក្នុងអំពើអាក្រក់យកញោមមើលហ៊ានធ្វើអំពើអាក្រក់វាយដំច្រាមធាក់ឪពុកម្ដាយគ្រប់សពបែបយ៉ាងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិឪពុកម្ដាយគ្រប់សពបែបយ៉ាងនឹងដោយសារតែការសែបគប់ឲ្យបុគ្គលនឹងគឺសបោញាតិញោមឥឡូវនឹងអ្នកមានអ្នកមានមុខមាត់គ្រប់សពបែបយ៉ាងនឹងភ័យខ្លាចនឹងនឹងរឿងកូនចៅដែលទៅសែបគប់ជាមួយនឹងបុគ្គលដែលអាក្រក់មិត្តដែលអាក្រក់មរតាផ្លិតនាំដល់ផ្លូវខុសនឹងគឺភ័យបារម្ភព្រួយរឿងនឹងអញ្ចឹងបុគ្គលនឹងកើតក្នុងត្រកូលល្អប៉ុន្តែការរស់នៅណាទៅប្រព្រឹត្តអំពើពាលីអាវ៉ាសែបសែបគប់ណាសែបគ្រឿងញៀនផ្សេងផ្សេងធ្វើឲ្យបាត់បង់សតិស្មារតីខ្លាយជាមនុស្សពិកលវិការគ្រប់សពបែបយ៉ាងស្លាប់ទៅវិញហ្នឹងក៏ធ្លាក់ទៅក្នុងកលលែងនឹងដែរហ្នឹងងឹតទាំងដែរហ្នឹងនិយាយបុគ្គលទី3បុគ្គលទី4ព្រះអង្គសម្ដែងអំពីចោតិចោតិបរាយណូគឺបុគ្គលដែលកើតឡើងមកក្នុងត្រកូលអ្នកមានសម្បត្តិស្ដុកស្ដម្ភមានប្រាជ្ញាស្មារតីល្អប្រសើរហើយគេរឹងរឹតតែសិក្សាប្រឹងរៀនសូត្រណាប្រឹងធ្វើអំពើល្អផ្សេងផ្សេងហើយខ្សែគប់ហ្នឹងក៏សេពគប់ជាមួយនឹងបុគ្គលល្អផ្សេងផ្សេងថែមទៀតនឹងបុគ្គលហ្នឹងបើទោះបីជាស្លាប់បាត់បង់ជីវិតទៅវិញហ្នឹងក៏មិនតែកើតក្នុងទុគតិភពហ្នឹងដែររមែងតែកើតក្នុងសុគតិភពអញ្ចឹងចំណុចដែលបុគ្គល4ពួកនេះដែលញោមញាតប្រជាពុទ្ធបរិស័ទនឹងគូចេះត្រេះរិះពិចារណាហើយជួរក្សាខ្លួនឲ្យល្អនឹងគឺតាកតោជាមួយនឹងបុគ្គល4ពួកអញ្ចឹងក្នុងចក្ខធរទី3ដែលប្រពុតសំដែងមិញហ្នឹងទី1ទី1ហ្នឹងគឺបដិរូបប្រទេសសវិស័កនោះក្នុងទិសសំគួរទី2សេពគប់ជាមួយបុគ្គលសពបរោះសពបសងបសាំងសេវៈសពបរិសោបសាំងសេវៈដល់ទៅពេលទី3ព្រះអង្គសម្ដែងអំពីអត្តសមាបណិទ្ធិអត្តសមាបណិទ្ធិនេះគឺតម្កល់ខ្លួនឲ្យល្អតម្កល់ខ្លួនឲ្យត្រូវតម្កល់ខ្លួនឲ្យល្អតម្កល់ខ្លួនឲ្យត្រូវបែបម៉េចយើងដឹងថាខ្លួនយើងជាបុគ្គលបែបម៉េចយើងរស់នៅក្នុងសង្គមដឹងហើយថាយើងជាបុគ្គលប្រុសបុគ្គលស្រីអញ្ចឹងគូបដិបត្តិបែបម៉េចបុគ្គលរបស់បុរសបុរសស្រីហ្នឹងឬក៏យើងជាកូនត្រូវបដិបត្តិចំពោះឪពុកម្ដាយបែបម៉េចយើងជាសិស្សត្រូវបដិបត្តិចំពោះគ្រូបែបម៉េចប្តីត្រូវបដិបត្តិបែបម៉េចប្រពន្ធត្រូវបដិបត្តិបែបម៉េចមនុស្សចាស់ត្រូវបដិបត្តិធម៌បែបម៉េចហើយមនុស្សក្មេងត្រូវបដិបត្តិធម៌បែបម៉េចអាហ្នឹងគឺយើងដឹងខ្លួនយើងក្នុងនាមយើងជាបុគ្គលក្មេងហើយបើយើងដឹងមានការសិក្សារៀនសូត្រសាក់សួរស្ដាប់បន្តអញ្ចឹងទៅហ្នឹងដូចញាតិញោមចាស់ចាស់ហើយហ្នឹងបដិបត្តិធម៌របស់ខ្លួនហ្នឹងមានការរក្សាសិលមានការឲ្យទានមានការចម្រើនមេត្តាភាវនាហ្នឹងចាស់ចាស់អស់ហើយមិនអាចទៅរកជីកគាស់ជោគចាំងបកប្រកបកិច្ចការងារអ្វីចិត្តឆ្ងាយប្រើកម្លាំងបាយបានទៀតទេគឺមានតែការខិតខំប្រឹងប្រែងធ្វើបុណ្យធ្វើទានទុកជាស្បៀងទុកជាស្ពានឈានទៅក្នុងភពខាងនេះហើយសម្រាប់នឹងបុគ្គលចាស់ចាស់ហើយបុគ្គលក្មេងក្មេងគឺការគោរពបដិបត្តិចំពោះឪពុកម្ដាយការគោរពបដិបត្តិចំពោះមាតាបិតាមនុស្សចាស់ទុំគ្រប់សពបែបយ៉ាងហើយខិតខំប្រឹងប្រែងរកទទួលទាននឹងដោយសមាអាជីវៈការចិញ្ចឹមជីវិតត្រឹមត្រូវវាចាចំនួនខុស5ប្រការមានការលក់មនុស្សលក់សត្វយកសាច់
ជួជូនឆ្នាំពឹសឆ្នាំពលលោកឬសត្រាវុធនិងគ្រូគ្រឹះសវឹងជាដើមហ្នឹងវាចាប់ចំនួនខុស5ប្រការទៅឬក៏និយាយថាការងារដ៏ត្រឹមត្រូវសមាកម្មន្តៈណាសមាកម្មន្តៈហ្នឹងគឺការចិញ្ចឹមជីវិតដ៏ត្រឹមត្រូវហ្នឹងគឺការប្រាប្រាសចាក់ទោសទាំងឡាយការងារដែលមិនទៅលួចមិនទៅឆក់មិនទៅប្លន់មិនទៅកេងប្រវ័ញ្ចកាប់សម្លាប់អ្នកដតីគៀបសកប់អ្នកដតីអាហ្នឹងគឺយើងមិនគូគាត់បីធ្វើទេហ្នឹងហើយអញ្ចឹងបុគ្គលក្មេងៗហ្នឹងគឺធ្វើបែបហ្នឹងហ្នឹងធម៌របស់ខ្លួនហើយនៅក្នុងនោះមានការជួយទំនុកបំរុងជួយសង្គ្រោះអ្នកតេក្រលំបាកទុរគតតោកយ៉ាលំបាកវេទនាហ្នឹងក៏យើងជាអ្នកមានអត្តមានអត្តភាពជាមនុស្សហើយមានធនត្រោបខ្ពង់ខ្ពស់ជាងហ្នឹងក៏យើងជួយសន្តោសប្រោះប្រណីចំពោះបុគ្គលដែលគ្នាអត់កំសត់ទុរគតអញ្ចឹងទៅដែរហ្នឹងគឺការដែលចេះតម្កល់ខ្លួនចេះតម្កើងខ្លួនឲ្យឋិតនៅក្នុងសមាបណីធិណាគឺការដែលចេះបំពេញសេចក្តីល្អតាមខ្លួនដែលអាចធ្វើទៅបានចំណុចទី4ព្រះអង្គសម្ដែងអំពីពុពេកតៈបញ្ញតាកតៈពុពេកតៈបញ្ញតានេះបើនិយាយដោយខ្លីថាភាពជាបុគ្គលអ្នកដែលមានបុណ្យធ្វើទុកហើយនៅក្នុងការមុនមួយអញ្ចឹងបុគ្គលអ្នកដែលមានការធ្វើសេចក្តីល្អទុកហើយនៅក្នុងការមុនមួយរមែងបានសុខទាំងបច្ចុប្បន្ននិងទៅបរលោកប៉ុន្តែដែលព្រះអង្គសម្ដែងអញ្ចឹងថាឲ្យបុគ្គលដឹងថាខ្លួនឯងជាអ្នកមានបុណ្យហើយកើតក្នុងសង្គមមនុស្សនេះហើយមានភពមានសំណាងបានកើតជាមនុស្សគូបដិបត្តិធម៌របស់មនុស្សសន្សំបុណ្យសន្សំសាលបំពេញទានគ្រប់សពបែបយ៉ាងជាពិសេសធ្វើយ៉ាងណាកុំបណ្ដែតបណ្ដោយឲ្យជីវិតនឹងនៃការរស់នៅរបស់យើងនឹងណានៅក្នុងអំពើអកុសលផ្សេងផ្សេងមានអំពើអាក្រក់ការកាប់សម្លាប់អ្នកដទៃជាដើមកុំធ្វើសោះហ្នឹងគឺធ្វើអំពើបែបណាដែលធ្វើឲ្យខ្លួននឹងនាំឲ្យទៅដល់សេចក្តីចម្រើនបានមានការជួយសង្គ្រោះឬក៏ការសន្តោសជាពិសេសមានសង្ឃហធម៌តែដូចសូមក្នុងសង្ឃហធម៌នេះព្រះអង្គសម្ដែងអំពីមានការឲ្យទានមានការពោពាក្យគួរស្រឡាញ់ណាការពោពាក្យគួរឲ្យស្រឡាញ់គួររាប់អានកំពោពាក្យញុះញង់ចាក់ដោតសុទ្ធសៀតបបាច់បំបាក់តេះខ្មេះតេះដេដីគ្រប់សពបែបយ៉ាងព្រោះមនុស្សយើងនឹងពេលខ្លះមានទុកមានទោសដោយសារអណ្ដាតបុរាណាចារ្យលើកឡើងថាអណ្ដាតជាអាតកន្លងបើបានសុកទុកផងក៏ព្រោះតែអណ្ដាតអញ្ចឹងការពោពាក្យមួយចំនួនហ្នឹងធ្វើឲ្យគេថ្នាំងថ្នាក់ខឹងសម្បានឹងដោយសារតែពាក្យសម្ដីហ្នឹងនៅក្នុងសកលលោកតែមូលនេះមានសង្គ្រាមមានកលយុគគ្រប់សពបែបយ៉ាងក៏កើតចេញអំពីពាក្យសម្ដីនៃការពោទៅហ្នឹងហើយមានការឆ្លោះប្រកែកតោះតេគ្នាដោយសារពាក្យសម្ដីនឹងដូចគ្នាអញ្ចឹងគូចេះប្រើប្រាស់ពាក្យសម្ដីតែពាក្យសម្ដីបែបណាទៅក្នុងនោះព្រះអង្គសម្ដែងអំពីពាក្យសម្ដី3ប្រភេទណោះមានពុផៈភាសីពាក្យសម្ដីដូចជាផ្កាណាគឺពាក្យសម្ដីដែលពិរោះអញ្ចឹងទៅហើយនឹងសម្ដីមួយទៀតទៀតដូចជាទឹកខ្មុំដែលមានអោចរោគឺពាក្យសម្ដីដែលពិរោះហើយមានអត្តន័យអាចអប់រំទូមានអ្នកដទៃនឹងបានហើយនឹងមួយទៀតគឺអញ្ញភាសីគឺសម្ដីដែលពោពាក្យទៅអាក្រក់ញុះញង់ធ្វើឲ្យគេណាស់ស្អប់អីចឹងទៅអញ្ចឹងមនុស្សញាតិញោមពុទ្ធបរិស័ទគឺការប្រាស់ពាក្យសម្ដីនេះគឺសំខាន់ណាស់អញ្ចឹងបើនៅក្នុងសង្ឃហធម៌ទី2លោកថាឲ្យយើងនឹងត្រូវចេះប្រាស់ពាក្យសម្ដីបយៈវាចាអ្នកការប្រាស់ពាក្យសម្ដីដ៏សមគួរជាមួយនឹងឪពុកម្ដាយចេះឆ្លើយចេះពោពាក្យជាមួយឪពុកម្ដាយញាតិញោមពុទ្ធបរិស័ទពេលខ្លះកូនចៅនៅជាមួយឪពុកម្ដាយមិនចេះប្រាស់ពាក្យល្អពីរោះពីសាជាមួយឪពុកម្ដាយអីទេត្រកួសបះបោកអីអញ្ចឹងទៅហ្នឹងអញ្ចឹងគឺការរស់នៅជាមួយគ្នាហ្នឹងគឺប្រឹងប្រែង
ពុកម្ដាយត្រូវហាមត្រូវហាក់ត្រូវហៅបែបណាត្រូវចេះឆ្លោយអញ្ចឹងទៅហ្នឹងគឺនឹងតាក់ទៅនឹងការប្រាស់ប្រាស់ពាក្យសម្ដីដល់ទៅពេលទី3អដ្ឋចរិយាជាការប្រព្រឹត្តនៅអំពើជាប្រយោជន៍ដល់គ្នានឹងគ្នាក្នុងការរស់នៅនេះព្រះអង្គសម្ដែងថាប្រយោជន៍មាន4ណាក្នុងពេលបច្ចុប្បន្នក៏មាន4ទៅក្នុងពេលបរលោកក៏មាន4ដែលឲ្យឈ្មោះថាសម្បរាយិកថាប្រយោជន៍និងទិដ្ឋធម្មិកថាប្រយោជន៍ព្រោះប្រយោជន៍ទាំងឡាយ4នេះណាគឺអាចនាំសត្វលោកនឹងឲ្យល្អឲ្យអាក្រក់បានណាដូចជាសម្បរាយិកថាប្រយោជន៍គឺប្រយោជន៍ទៅក្នុងបរលោកបរលោកហើយនឹងទិដ្ឋធម្មិកថាប្រយោជន៍ប្រយោជន៍បច្ចុប្បន្នបច្ចុប្បន្ននឹងអាចចម្រើនប្រយោជន៍ទៅបានដោយសារតែមានការរសាអត្ថនសាបទានដល់ព្រមនៃការរសាសាសារបៈការរសាណាការខិតខំប្រឹងប្រែងណាអត្ថនហ្នឹងគឺការព្យាយាមសំទោសគឺការព្យាយាមព្យាយាមណាឆន្ទៈហ្នឹងគឺការព្យាយាមធ្វើអំពើល្អគ្រប់សពបែបយ៉ាងបន្ទាប់មកវិរិយៈណាគឺអរខសាបទាមានការរសានៅអំពើល្អមានការរសានៅមិត្តភ័ក្តិនៅការរសានៅសេចក្តីល្អនៅក្នុងខ្លួនបានច្រើនបន្ទាប់ពីហ្នឹងទៅមានសមៈជីវិតាចិញ្ចឹមជីវិតដល់ត្រឹមត្រូវចិញ្ចឹមជីវិតដល់ត្រឹមត្រូវហ្នឹងគឺដូចថ្មឡើងថាមិនទៅលួចឆក់ប្លន់គេប្រវញ្ញអតីហើយនឹងទី4កល្យាណមិត្តតាជាអ្នកដែលមានមិត្តល្អអញ្ចឹងប្រយោជន៍បើយើងធ្វើធម៌4ហ្នឹងប្រយោជន៍បច្ចុប្បន្នហ្នឹងមានដែរហើយដល់ទៅពេលប្រយោជន៍បច្ចុប្បន្នហ្នឹងសម្រេចបានយើងហ្នឹងក៏គូក៏បីធ្វើអំពើឲ្យបានសម្រេចប្រយោជន៍ទៅក្នុងបរលោកដែលឲ្យឈ្មោះថាសម្បរាយិកថាប្រយោជន៍សម្បារាយិកថាប្រយោជន៍ទីនេះព្រះអង្គសម្ដែងអំពីសទ្ធាសម្បទាដល់ព្រមដោយសទ្ធាជាអ្នកជឿជាក់ពិតប្រាកដនៅក្នុងចំនួនដ៏ត្រឹមត្រូវហើយទី2គឺសីលសម្បទាដល់ព្រមនឹងការរក្សានៅសីលណារក្សានៅសីលទាំងសីល5ក្តីសីល8ក្តីសីល10ក្តីដល់ទៅពេលទី3ចាក្យសម្បទាដល់ព្រមនឹងការបរិច្ចាគចំណាក់ច្រាក់ចាយចំណាយធនធានរះកាត់អំពីសេចក្តីមច្ឆរិយសេចក្តីកំណាញ់ធ្វើបន់ធ្វើទៀនបំពេញកុសលហើយនឹងបញ្ញាសម្បទាបានដល់ការមានបញ្ញាបានដល់ការមានបញ្ញាកើតចេញពីការស្ដាប់ចាប់គិញពីការចម្រើនមេត្តាភាវនានិងការកើតចេញពីការយកចិត្តទុកដាក់ត្រិះរិះពិចារណាដល់ត្រង់ផ្លែងសតមយៈបញ្ញាចតមយៈបញ្ញានិងភាវនាមយៈបញ្ញានៅក្នុងការរស់នៅរបស់យើងបើយើងមានការបដិបត្តិខ្លួនបែបនេះព្រះអង្គសម្ដែងថាជាការប្រព្រឹត្តអំពើជាប្រយោជន៍ហើយណាប្រយោជន៍ខ្លួនឯងផងដល់សង្គមជាតិផងដល់សាសនាផងហើយក៏ដូចជាទី4សង្ឃហធម៌ទី4សមានតតាណាសមានតតាទីនេះគឺបានន័យថាជាការបដិបត្តិខ្លួនឲ្យសមល្មមឲ្យត្រឹមត្រូវណាគឺការបដិបត្តិខ្លួនដែលមានសេចក្តីសុខដុមរមនាគឺការបដិបត្តិខ្លួនមាននៅការមិនរើសអើងចំពោះអ្នកដទៃការមិនមកមិនមើងងាយចំពោះអ្នកដទៃមាននៅក្តីស្មោះស្មើសន្តោសប្រោះប្រណីដល់មនុស្សទូទៅចឹងទៅអាហ្នឹងបើយើងបដិបត្តិធម៌ទាំងអស់ហ្នឹងរស់នៅទៅគឺបានសុខបានសេចក្តីសบายទាំងបច្ចុប្បន្នហើយធម៌ទាំងអស់ហ្នឹងគឺយើងក្នុងនាមយើងជាពុទ្ធបរិស័ទហ្នឹងគូគាត់បីចេះហើយគូគាត់បីបដិបត្តិតាមទើបជាហេតុជាបច្ច័យធ្វើឲ្យយើងហ្នឹងបានសុខហើយធម៌របស់ព្រះសម្មាសម្ពុទ្ធនេះមិនមែនតែបុគ្គលដែលបុគ្គលចាស់ដែលអាចបដិបត្តិបានទេបុគ្គលក្មេងហ្នឹងក៏អាចបដិបត្តិបានដែរព្រោះជាដំណើរនាំទៅឲ្យកសិកដីចម្រើនចម្រើនដោយបុណ្យចម្រើនដោយកុសលមានការគោរពបដិបត្តិចំពោះឪពុកម្ដាយទាំងពេលដែលគាត់នៅរស់
ណាការគោរពបម្រើចំពោះគាត់ការគោរពបម្រើចំពោះបុគ្គលអ្នកមានគុណគុតគង់គ្រប់សពបែបយ៉ាងទៅដល់ទៅពេលគាត់បាត់បង់ជីវិតទៅក៏ខំនាំគ្នាបំពេញទូនាទីខ្លួនជាកូនល្អនៅក្នុងសង្គមជាតិកូនល្អនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាមានធម៌របស់ខ្លួនមានធម៌បែបម៉េចមានធម៌4ប្រភេទកូនដែលល្អនៅក្នុងសាសនាព្រះពុទ្ធនៅក្នុងពេលបច្ចុប្បន្នទី1អត្តសុទ្ធិគឺគាត់បីជាអ្នកធ្វើខ្លួនឯងឲ្យល្អសិនណាធ្វើខ្លួនឯងឲ្យល្អសិនទី2បរិសុទ្ធិដឹកនាំអ្នកដតីនឹងឲ្យធ្វើល្អតាមខ្លួនយើងដឹកនាំអ្នកដតីឲ្យគេធ្វើល្អតាមខ្លួនយើងជាពិសេសគឺដឹកនាំញាតិដឹកនាំឪពុកម្ដាយដឹកនាំបងប្អូននឹងឲ្យធ្វើល្អតាមដល់ទៅពេលទី3សង្ឃៈមានការសង្គ្រោះមានការសង្គ្រោះសង្គ្រោះដោយធន់សង្គ្រោះដោយបុណ្យឧទាហរណ៍ថាកូនចៅសង្គ្រោះធម៌ពុកម្ដាយមានធម៌5ណាគឺការចិញ្ចឹមបីបាច់ថែរក្សាមាតាបិតាការជួយកិច្ចការងារមាតាបិតាក៏ដូចជាការថែរក្សាពូជពង្សវង្សត្រកូលស្ដាប់ដំបូន្មានរបស់ឪពុកម្ដាយនិងការធ្វើបុណ្យធ្វើទានជូនឪពុកម្ដាយពេលដែលគាត់លាចាកលោកនេះទៅនឹងគឺស្ការសង្គ្រោះបុណ្យសង្គ្រោះធម៌ហើយបើឪពុកម្ដាយជាអ្នកមិនទាន់មានសិលមិនទាន់មានសទ្ធាកូនចៅដឹកនាំឪពុកម្ដាយមានសទ្ធាបើឪពុកម្ដាយមិនទាន់មានសិលកូនចៅដឹកនាំឪពុកម្ដាយមានសិលហើយបើឪពុកម្ដាយមិនទាន់ជាអ្នកចេះឲ្យទានទេកូនចៅដឹកនាំឪពុកម្ដាយជាអ្នកឲ្យទានទៅដល់ទៅពេលឪពុកម្ដាយមិនទាន់មានបញ្ញាដឹកនាំឪពុកម្ដាយមានបញ្ញាគឺការរៀបចំចាត់ចែងឲ្យឪពុកម្ដាយបានស្ដាប់ធម៌បានស្ដាប់ពាក្យរបស់បណ្ឌិតរបស់អ្នកចេះអ្នកដឹងអីចឹងទៅធ្វើយ៉ាងណាឲ្យឪពុកម្ដាយមានបញ្ញាហ្នឹងគឺសង្គហធម៌ការសង្គ្រោះដល់ឪពុកម្ដាយចំណុចទី4គឺកតញ្ញូការដឹងគុណការដឹងគុណនេះលោកចែកចេញជា2ប្រភេទទី1ដឹងគុណឪពុកម្ដាយពេលនៅរស់និងទី2ដឹងគុណឪពុកម្ដាយពេលគាត់លាចាកលោកនេះទៅដឹងគុណឪពុកម្ដាយពេលគាត់នៅរស់បានន័យថាចិញ្ចឹមបីបាច់ថែរក្សាការពារព្យាបាលជំងឺតូចធំជំងឺធ្ងន់ស្រាលចំពោះឪពុកម្ដាយជាពិសេសផ្គត់ផ្គង់គ្រឿងប្រើប្រាស់របស់ឪពុកម្ដាយពេលគាត់នៅរស់និងកូនចៅប្រុសស្រីមានតួនាទីបែបហ្នឹងបន្ទាប់ពីហ្នឹងទៅកូនចៅប្រុសស្រីខិតខំប្រឹងប្រែងដឹកនាំឱកាសទុកឱកាសឲ្យមាតាបិតាបានធ្វើអំពើល្អសម្រាប់ធ្វើបុណ្យធ្វើទានផងនឹងពេលដែលគាត់នៅរស់ខិតខំផ្ដល់ឱកាសអញ្ចឹងទៅកតញ្ញូដឹងគុណគាត់ដែរដល់ទៅពេលទី2កតញ្ញូដឹងគុណនៅពេលដែលឪពុកម្ដាយលាចាកលោកនេះទៅតើឪពុកម្ដាយលាចាកលោកនេះទៅកូនចៅប្រុសស្រីគូគាត់បីដឹងគុណបែបម៉េចប្រពន្ធសម្ដែងថាដឹងគុណធ្វើបុណ្យបញ្ជូនទៅឲ្យគាត់ហើយធ្វើបុណ្យបញ្ជូនទៅដល់មាតាបិតានឹងបុណ្យអីទៅដែលអាចបានបុណ្យដល់គាត់បុណ្យដែលអាចបញ្ជូនផលកុសលផលបុណ្យដល់មាតាបិតាហ្នឹងដែលគាត់លាចាកលោកនេះទៅប្រពន្ធសម្ដែងនៅក្នុងតក្កិណាវិភង្គសូត្រមានតែមួយទេគឺបុណ្យតក្កិណានុប្បទានណាពេលបន្តពីឪពុកម្ដាយលាចាកលោកនេះទៅបើខ្វះអក្រៅអំពីបុណ្យតក្កិណានុប្បទានហ្នឹងមិនអាចឧទ្ទិសកុសលបញ្ជូនទៅឲ្យគាត់បានទេបុណ្យតក្កិណានុប្បទានគឺញាតិញោមចាត់ចែងរៀបចំជាទានហើយតម្កល់ធ្វើជាមួយបុគ្គលអ្នកមានសិលណាធ្វើជាមួយបុគ្គលអ្នកមានសិលមានព្រះភិក្ខុសង្ឃអង្គសាមណេរយិត្តញោមប្រជាពុទ្ធបរិស័ទយាយតាប្រុសស្រីដែលជាគាត់មានសិល8សិល5ល្អបរិសុទ្ធញាតិញោមចំណាក់ច្រាក់ចាយចំណាយធនធានរៀបចំជាទានឧទ្ទិសធ្វើជូនគាត់
ហើយឧទ្ទិសមគ្គផលកុសលផលបុណ្យនឹងដល់មាតាបិតារបស់យើងទៅអញ្ចឹងធ្វើបុណ្យតកេណានុពទាននេះញាតិញោមធ្វើបុណ្យ7ថ្ងៃក៏មាន100ថ្ងៃក៏មានហើយបុណ្យ7ថ្ងៃហ្នឹងគឺធ្វើទៅតាមពេលវេលាតាមទំនៀមទម្លាប់ហើយចូលបុណ្យ100ថ្ងៃហ្នឹងក៏ធ្វើទៅតាមទំនៀមទម្លាប់ដែរហើយធ្វើបុណ្យ100ថ្ងៃនេះទៅបានប្រយោជន៍បែបម៉េចបានគេខិតខំណាស់អ្នកធ្វើម៉េចនិយាយអំពីតារោគុតសោតព្រះអង្គសម្ដែងថាអញ្ចេះណាតារោគុតដេសុតិតថន្តិសន្តិសង្ឃាដាក់កេសុចក្រវិរពីហាសុតិតថន្តិកន្ធវត្តសកាំងខរង្គពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនរមែងឈរនៅចិត្តខាងកាន់ចិត្តផ្ទះខ្លៃខ្លះនីផ្លូវបែកជា4និងផ្លូវបែកជា3ទាំងឡាយខ្លះចិត្តទ្វាក្រុងទាំងឡាយខ្លះហើយមកដើម្បីអីមកដើម្បីទទួលផលបុណ្យរបស់កូនចៅប្រុសស្រីកៃលោកកូនចៅប្រុសស្រីកនិកធ្វើបុណ្យធ្វើទានពេញកសិទៅហើយអញ្ចឹងក៏ខិតខំមកចាំទទួលផលបុណ្យអំពីកូនចៅប្រុសស្រីអញ្ចឹងញាតញោមបជាពុទ្ធបរិស័ទព្រោះតែរឿងនៃហេតុនៃហើយនៅក្នុងកម្ពីនៅក្នុងទេវទូតសោតទេវទូតសោតសម្ដែងអំពីបុរសដែលស្លាប់បាត់បង់ជីវិតទៅនឹងទទួលរងកម្មអំពើផ្សេងផ្សេងគ្រប់សពបែបយ៉ាងប៉ុន្តែដល់ថ្ងៃទី100ហ្នឹងយមបាលយមទូតហ្នឹងគេទុកឱកាសឲ្យបានសម្រាកសម្រានហ្នឹងបានមួយថ្ងៃដើម្បីអីដើម្បីចាំទទួលផលបុណ្យក្រៃលោកូនចៅប្រុសស្រីនៅញាតិនៅខាងក្រោយនេះគេធ្វើបុណ្យតែកេណានុពទាននឹងបញ្ជូនទៅឲ្យដល់តែពេលអញ្ចឹងទៅកូនចៅប្រុសស្រីដឹងរឿងនឹងហេតុនឹងតាមរយៈព្រះមេលថាក៏បានរៀបចំចាត់ចែងនៃពិធីបុណ្យតែកេណានុពទាននឹងឲ្យទៅដល់ខូបថ្ងៃទី100នឹងខិតខំតាមគ្នាធ្វើហើយប៉ុន្តែនៅក្នុងគម្ពីរពុទ្ធសាសនាដែលព្រះអង្គសម្ដែងបញ្ជាក់នៅក្នុងចយៈសូត្រព្រះអង្គសម្ដែងថាសនៈខាត់តាំងសមាំងកលាសុភភាតាំងសហតេតាំងសុគណាសុមហតោចសយិតថាព្រះម្ចាស់រិសុបតេកេណងពេលណាសត្វតឡៃប្រព្រឹត្តល្អដោយកាយដោយវិចារដោយចិត្តក្នុងគណៈពេលនោះឈ្មោះថាជាអ្នកខាត់តរិកល្អជាពេលភ្លឺស្មានល្អជាពេលនៃអរុណល្អជាគណៈល្អជាយាមល្អទានដែលបុគ្គលបានបូជាហើយដល់ស័កព្រះម្ចាស់រិបុគ្គលនៅក្នុងពេលនោះក៏ឈ្មោះថាជាទានបូជាដ៏ល្អហើយអញ្ចឹងទានដែលបុគ្គលបានបូជាចំពោះបុគ្គលអ្នកមានសិននៅក្នុងគណៈពេលណាមួយក៏ដោយអត់មានការប្រົບនឹកគុណចំពោះមេដាបៃតាគណៈពេលនោះព្រះអង្គសម្ដែងថាជាបុណ្យតកេណានុពទានហើយមិនចាំបាច់មានកម្មវិធីមានភៀវមានអីច្រើនទេក៏យិតញោមប្រជាពុទ្ធបរិស័ទចំណាយទានមានការដាក់បាតប្រសងចូលបុណ្យផ្សេងផ្សេងចាប់មគ្គចាប់ផលផ្សេងផ្សេងធ្វើទានជាមួយបុគ្គលអ្នកមានសិលញាតិញោមលើកបុណ្យកសលផលបុណ្យខំបានធ្វើនឹងអត់ទៅបញ្ជូនទៅឲ្យមេដាបៃតាពេលនោះឯងក៏ឈ្មោះថាជាតកេណានុពទានដែរអញ្ចឹងនិយាយនៃរួមមកថាបុណ្យតកេណានុពទាននេះគឺធ្វើដោយពេលវេលាណាក៏ដោយមិនចាំបាច់តែ100ថ្ងៃឬក៏7ថ្ងៃទេប៉ុន្តែហេតុអីបាននាំគ្នាធ្វើព្រោះថានេះជាទំនៀមទម្លាប់ពីដុំពីដើមមកហើយឲ្យកូនចៅមានការលឹកនឹកឃើញគុណមេត្តាបិតាផងដឹងថាអូម៉ែអញមកពុកអញស្លាប់ហើយអស់7ថ្ងៃឥឡូវដល់100ទី100ហើយអញ្ចឹងជួបជុំបងប្អូនកូនក្មួយដើម្បីធ្វើបុណ្យនឹងឲ្យទៅបញ្ជូនទៅឲ្យគាត់អញ្ចឹងការធ្វើបុណ្យធ្វើទាននេះពពុទ្ធថាឲ្យធ្វើញឹកញឹកញយញយទៅព្រោះថាមេដាបៃតារបស់យើងមិនដឹងទៅកើតទីណាទេទៅកើតទីចិត្តក៏មិនដឹងទីឆ្ងាយក៏មិនដឹងទៅកើតឋានសួគ៌ហើយក៏មិនដឹងទៅកើតនៅក្នុងអបាយភូមិក៏មិនដឹងព្រោះថាមិនដឹងនឹងហើយបើយើងធ្វើទានធ្វើបុណ្យកុសលទៅផ្សងទៅបើគាត់ទៅកើតនៅក្នុងទីដ៏សមគួរមានទេវលោកទេវតាមេព្រំឬក៏មនុស្សហើយបុណ្យហ្នឹងក៏នៅតែជារបស់យើងតែបើគាត់ទៅកើតក្នុងទុគតិភពមានរោគមានប្រតិរឆាអសុរកាយជាដើម
បុណ្យដែលយើងបានចំណាយធនធានធនទ្រព្យគ្រប់សពបែបយ៉ាងនេះបុណ្យនេះនឹងទៅជួយឧបត្ថម្ភដល់បុគ្គលនោះជាក់ជាមិនខានព្រោះជាទានតម្កល់ដ៏ល្អហើយក្នុងសាងទីក្រាបតាំងហេតាយៈសថានសាឧបកបតិតេកេណាទានដែលបុគ្គលបំពេញហើយរមែងចូលទៅសម្រេចតាមឋានដល់បុគ្គលអ្នកដែលបានលាចាកលោកនេះជាក់ជាមិនខានអរិយយើធ្វើត្រឹមត្រូវតាមតេកេណឧបទានមានការធ្វើទិញចំពោះបុគ្គលអ្នកមានសិលមានការបំពេញទិញខ្លួនឯងផ្ទាល់ទៅមានផលកសលផលបណ្ដឹងដោយផ្ទាល់ចំពោះមេដាបិតាដែលបានលាចាកលោកនេះទៅហើយទី3គឺបុគ្គលអ្នកស្លាប់ចាំទទួលផលបុណ្យរបស់យើងជាកូនចៅប្រុសស្រីនេះបើយើងធ្វើអញ្ចឹងទៅបុណ្យតេកេណឧបទាន7ថ្ងៃក្តី100ថ្ងៃក្តីនឹងរមែងសម្រេចបានដល់បុគ្គលអ្នកស្លាប់ជាជាពំខានសមនមោទនានេះគឺតកតើមួយនឹងបុណ្យញាតិញោមបំពេញធ្វើជាបុណ្យ100ថ្ងៃក្តីបុណ្យ7ថ្ងៃក្តីគឺបានសម្រេចដល់បុគ្គលអ្នកស្លាប់ជាជាពំខានបញ្ញត្តិញោមធ្វើត្រឹមត្រូវតាមតេកេណានុពទានដោយក្រុមគ្រួសារកូនចៅម្ចាស់ដើមទានប្រធានដើមបុណ្យរៀបចំចាត់ចែងជាពិធីបុណ្យនេះឲ្យកើតឡើងនៅក្នុងតេថៃថ្ងៃនេះដើម្បីជាបដិការៈតបស្នងសងគុណចំពោះមេដាបិតាដែលបានលាចាកលោកនេះទៅដោយការបំពេញបុណ្យតេកេណានុពទានគម្រប់ខួប100ថ្ងៃតាមរយៈបុគ្គលអ្នកមានសិលមានព្រះភិក្ខុសង្ឃមានលោកអាចារ្យគណៈកម្មការដែលគាត់ជាអ្នកមានសិលធ្វើទានចំពោះគាត់ហើយបំពេញទាននេះទៅបុណ្យនេះប្រកាសជាសម្រេចបានដល់បុគ្គលដែលស្លាប់មានលោកយាយបាសិកាសុខុមជាដើមនេះដោយការរៀបចំមកប្រមាណប៉ុណ្ណេះសន្លឹមមកាលវេលានៅក្នុងការបញ្ចប់នៅពុទ្ធទេសនាហើយព្រោះពេលវេលានេះគឺអាត្មាមានកិច្ចបន្តអញ្ចឹងសូមអធិស្ឋានអភ័យទោសរាល់កំហុសខុសឆ្គាំឆ្គងដោយប្រការណាមួយក្នុងការសម្ដែងនៅពុទ្ធទេសនាមិនបានសមប្រកបសមគួរដល់កាលវេលាក៏ដូចជាទឹកចិត្តទឹកបតីរបស់ម្ចាស់ដើមទានប្រធានដើមបុណ្យបងជាចុងក្រោយសូមប្រមែប្រមុំផ្ដុំប្រមោបុណ្យកុសលដែលកើតឡើងអំពីសេចក្តីជ្រះថ្លារបស់ម្ចាស់ដើមទានប្រធានដើមបុណ្យនេះអតីតជូនចំពោះបព្វការីជនតឡៃមានមេត្តាបៃតាគ្រូឧបជាយាចាញាតនៅក្នុងសង្សារវត្តទាំងអស់ជាពិសេសទយើបាសិកាសុខុននៅគាត់បានលាចាកលោកនេះទៅសូមឲ្យបដិសន្ធិវិញ្ញាណរបស់បព្វការីជនតឡៃទទួលផលបុណ្យរបស់កូនចៅប្រុសស្រីបំពេញធ្វើនៅក្នុងវរោឱកាសនេះឲ្យបានទៅសោយសុខនៅក្នុងសុគតិភពភយោភាពតរៀងទៅចំណាយបុណ្យកុសលមួយចំណាយទៅសូមបានសម្រេចដល់ញាតិញោមជាម្ចាស់ដើមទានប្រធានដើមបុណ្យលោកអាចារ្យគណៈកម្មការយាយតាប្រុសស្រីបានចំណាយពេលវេលាកំឡាំងកាយចិត្តនៅក្នុងចូលរួមនៅក្នុងកិច្ចនេះពិធីបុណ្យតក្កិណានុប្រធានគម្រប់ខូប100ថ្ងៃសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនជួបប្រទះនៅពុទ្ធវរៈមង្គលពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្បត្តិ3ប្រការមនុស្សទេវតាអស្ចារ្យព្រះនិព្វានទីបំផុតនៃជាតិសូមឲ្យបានជាបច្ចារិការួចផុតចាក់ទុកទាំងពួងកុំបីឃ្លៀងឃ្លាតឡើយសមនមោទនីការថ្លាថ្លែងសម្ដែងនៅបឋមទេសនាសមតាសន្និមត្តនិទ្ធេតាបញ្ចប់តែប៉ុណ្ណេះឯងអីវ៉ាន